នឹងបាទជំរាបសួរពុកម៉ែបងប្អូនណាដែលបានចំណាយពេលបាទតាមដានផេករបស់លោកគ្រូសិជ្ជវិរោណប់សក្តាហើយលោកគ្រូផេកក្រុមកាមបាទថ្ងៃនេះថ្ងៃទី29ចំនឹងថ្ងៃសិលបាទខែ10ឆ្នាំ2023នេះបាទអ្នកជំងឺមកច្រើនណាស់បងប្អូនណាបាទមកអត់ទាន់អស់ទេមកតបតបទៀតបាទលើមកដល់បាទ6 7គ្រួសារហើយនឹងមកអត់ទាន់អស់ទេបាទថ្ងៃសិលបងប្អូននេះបាទថ្ងៃទី29ខែ10បាទឆ្នាំ2023នេះបាទចំនឹងថ្ងៃសិលបាទឥឡូវមក5 6គ្រួសារហើយនៅមកតបតបទៀតអត់មកអត់ទាន់អស់ទេបងប្អូនណាបាទឥឡូវបាទលោកគ្រូបានធ្វើបាទទៅពិនិត្យនៅក្រៅម៉ាសាសិនបងប្អូនបាទពិនិត្យនៅក្រៅម៉ាសាហើយដល់ម៉ោងបានចូលក្នុងណាបាទដល់ម៉ោងបានចូលក្នុងម៉ាសាទៀតហើយសូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូននឹងឲ្យបងបងពុកម៉ែបងប្អូនចង់មកបាទមួយថ្ងៃលោកគ្រូមើលតែមួយវគ្គទេបងប្អូនណាបាទថ្ងៃសិលលោកគ្រូមើលពេលព្រឹកបាទថ្ងៃធម្មតាមើលពេលថ្ងៃណាបងប្អូនឈឺម្ដាយឥឡូវចៅនៅគុយគុយលេងសិនណាបាទបាទជួយសែនមួយមួយមកបងប្អូនបាទជួយសែនមួយដល់បានជួយសង្គ្រោះមនុស្សម្នាក់ទេបងប្អូនណាបាទបាទគាត់នឹងធំពោះនៅបានបានបានច្រើនមកពួកឯងតែតែតិចអត់ទៅណាព្រៀនហូបសំខាន់នោះតាំងយើងមុនអត់ទេមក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 ទេ
កូនចាស់ទៀតសោកអត់មកទឹកយកយកហោមួយហោមយកទៅមកនេះអ្នកកាចុះបងប្អូននោះមើលហើយទៅចាប់ចិត្ត10អ្នកចាប់មកចង់ឈ្នះហ្នឹងឥឡូវលែងមានអ្នកចាប់ហើយស្លាប់មុខមាត់ហើយបងប្អូនណាមើលស្ដែងស្ដែងបាទដាច់ថ្ងៃហ្នឹងជាហើយតាមរួលណាបានបានផ្ដាច់នេះឡានតែពេលទៀតតាមរួលណាមានបាត់ពីនេះបុកមកតាមតែបងណាណាតែតោះមកទៅមកហាក់ទៅលើពុតមកហើយមកមកពុលហើយអត់ទេទៀតដល់ទៅលើទៅទៅគុណ
នឹងសូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនបាទបងប្អូនចង់មកទីតាំងបងគ្រូណាបងប្អូនចូលតាមផ្សារព្រៃភ្នៅផ្លូវមកភ្នំសិតនេះបាទទីតាំងនេះជិតវត្តប្រាសាទនេះបាទហើយបងប្អូនចង់មកអីបាទតាក់ទងមកតាមលេខទូរស័ព្ទនោះសិនបាទមាន0968439ក្រេ9លេខ1បាទ1000ទៀតមាន076ក្រេ9 649បាទ1000ទៀតមាន012 638025ណាបាទអាចតាក់ទងមកបានសេតាំងបុលគ្រូបាទនៅភូមិតពាំងស្នោសង្កាត់ពញាពន់ខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបងប្អូនអាចតាក់ទងមកបានណាបាទថ្ងៃលោកគ្រូមើលទៅមកវគ្គទេបាទថ្ងៃសិលម៉ោង9ទៅម៉ោង10លោកគ្រូចាប់ដើមមើលណាមើលពេលព្រឹកបាទថ្ងៃធម្មតាបាទម៉ោង1ទៅម៉ោង2ណាសូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាទៅអត់អីទេបដាច់ហ៎លោកបដិញផ្លឹងណាត់ចេញទៅសបកយន្តទុនអញ្ចឹងហ៎ងឿមិនទាន់នេះភ្លាមភ្លាមអូ
đấy chứ đấy tuần mà đòn côn mà vừa vẫn còn tươi đây mà học kinh nghiệm đi ăn chấp cho
Sai sọ chứ. Tầm mặt đỏ. Tú tú. Tú à? Cửa thang tú. Bọc năm thang phi tàu bay tàu mất. Bọc năm thang. Bọc năm thang. Bay màu. Bọc vua mà.
1ហូបហូបអ្នកតិចអ្នកតិចកាន់កាន់ចាំអស់អូនតែតនេះមិនដែរទៅទុកមែនទេណាយកតែឯងក៏មិនដែរមិនមានយកទៅដល់ខ្ញុំមិនទៅទៅតាតតតតតមកតាតមកក្រែមតោមកឲ្យអំពីធូរអំពីធូរទៅបណ្ដាគឺតបតាខ្ញុំមកជួយឲ្យបងយកទៅមកក្រែនេះបណ្ដាទៅកន្លែងដល់ស្ថានទៀតណាដល់ហើយអូនណា
mình vẫn đang ở thiên châu tè vùng bồn đấy thật hơi màu nhé và còn mình tôi như thế nóng đã chư nóng ở lâu chia ពីអតីតជាតិអតីតកាលមកជាអ្នកមានបុណ្យ
គេថាមានពលឺតែមានធ្វើអីខុសមានកម្មហ្នឹងត្រូវមកលៀនកម្មនៅខាងកណ្ដាលជួបញោមអ្នកកម្មហ្នឹងដល់ពេលវិញត្រឡប់ទៅវិញហើយបាទនេះញោមណាដល់ពេលវិញត្រឡប់ទៅវិញហើយចឹងមានតែធ្វើវិធីបត់ហ្នឹងរក្សានៅកុំឲ្យខ្លាចកុំឲ្យអីអូនៅបងប្អូនជឿមើលណានិយាយសុចិត្តហូតណា5ឆ្នាំមកមកចិត្តអង្គុយហូរទឹកភ្នែកអើយលោកណាណាលោកតាជួយណាលោកតាជួយតាជួយណាជួយណាទៅផ្ទះណាទៅណាអង្គុយហូរទឹកភ្នែកណាធានចូលផ្ទះទេសុំចិត្តទៅវត្តទៀតទៅវត្តហ្នឹងហើយទៅទៅវត្តរហូតហ្មងហើយវាថាវាអត់ហ៊ាននៅក្នុងផ្ទះខំចូលផ្ទះដេកនឹងចង្អល់ដែរថាខ្មោចខ្មោចបាទចូលផ្ទះឃើញខ្មោចបងប្អូនណាយក5ឆ្នាំទេយំណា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 យំអ្នកសំខាន់ផងមិញវាមកនេះមកពីគាត់ថាឡំមែនអាយុ5ឆ្នាំអត់ឃើញចូលផ្ទះទេបងប្អូននេះបាទឃើញខ្មោចបាទទៀតទៅវត្តទេសិកអង្គុយហូរទឹកភ្នែកមកតាមពុតក្មេងយើងថាអត់ត្រូវដាក់ទឹកកណ្ដាលទេលើຕົមលោកលោកថាត្រូវដាក់ទឹកកណ្ដាលតិចទុកដើម្បីលាងក្នុងខ្លួនវាធំស្ាំងប្រឡាក់ខ្លាញ់ប្រឡាក់ពេញសិនខ្មៅពីអុយរបកអញ្ចឹងមកមិញរៀជួយមកនេះឯងទៅនោះតែមិញរៀឯងទៅជួយមកជួយហូរទឹកភ្នែកអញ្ចឹងមកទេមកហើយញ៉ាំតិចណាស់ញ៉ាំអើញ៉ាំឈៀនហ៎ញ៉ាំតិចណាស់ញ៉ាំឈៀនតិចញ៉ាំញ៉ាំតិចអើខានតិចឈៀនញ៉ាំញ៉ាំខានតិចណាស់អើឈៀនលេងខ្លាចដឹកមកទៅវាយអស់ញ៉ាំញ៉ាំខានតិចណាស់ញ៉ាំខានតិចអើដៅដៅឯងដៅណាស់ក្រុមនេះអូនវាហ៊ាននិយាយណាស់វាថាមកថាខំខ្លួនវាអត់ចាញ់ទេវាថាអញ្ចឹងហ្មងញ៉ាំញ៉ាំអូញ៉ាំញ៉ាំលឹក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 អូអូអូចាំហ្នឹងចាំទៅដាក់ទីគូញ៉ាំញ៉ាំញ៉ាំអត់អត់គងអត់ទៀតអត់ពេកមកថាខំខ្លួនក្នុងទៀតជុំមកជុំមកនេះតិចអត់អើមែនមិនឡានចាក់ខំខ្លួនវាអាយ៉ាលេខលូអាចូលទៅណាអូនហេមើលលោកតាអើលេខខ្វាយលេខខ្វាយលោកតាមួយលេខខ្វាយលេខខ្វាយហើយហើយបងប្រហមណាមកលេខខ្វាយលេខខ្វាយលេខខ្វាយលោកតាជួយអើលោកតាមកជួយលេខខ្វាយបងខ្ញុំមានបាយទៅចែកទៅជាមួយគ្នានឹងខ្ញុំខ្ញុំឲ្យវាឡើងពងបាយអមោះអីថាញ៉ាំអត់ចាំហាក់មិនមិននឹងចេះថាខ្ញុំនៅខ្លួនវាអត់ចាំចាំមកនេះថាយាយយាយខ្ញុំនៅខ្លួនក្មេងមើលឃើញតែមើលឃើញយាយបាទថាមានឯណាមើលឃើញយាយអត់មើលឃើញទេថាអញ្ចឹងខ្ញុំឃើញវិញបងអត់មានផ្ទះនេះអត់ទេអឺណាកុំលេង
ភ័យអត់លែងភ័យលោកតាជួយលឿនមើលមកញឹមទីមើលញឹមទីមើលញឹមមកណាលែងភ័យពីណាចូលមកកោះទៀតទេអីគណនាខ្ញុំខាតអីអីខ្លាចណាស់ខ្ញុំខាតណាស់ខ្ញុំខាតខ្មោចខ្មោចទេណាកណ្ដាលដល់ខ្ញុំខាតខ្មោចនៅគុំគុំទៀតដាជួយចាញ់ខ្លាចមិនមានចាញ់ខ្លាចណាស់ខ្លាចណាស់ខ្ញុំខាតណាស់អាតាកងខ្លាចអីយើងនឹងនៅបើហៅតែមិនទៅតែអញចាំមានអីនៅខ្លាំងវាលេងខ្លាំងទៅចេញទៅទៅទៅតាជួយអាមកទៅបាយអូយ៉ាងមកយកទឹកបានទឹកងាមជាមួយនឹងបានហើយអាគុំមិនចិត្តហើយអូញ៉ាំគាត់ទៅមកដល់មកបាទបាទបាទអមទឹកឆ្នាំតែគួរទៀត2 3ទៀតមកបាទដល់ថែមនឹងឲ្យសូមបញ្ជាក់ប្រពុកម៉ែបងប្អូននេះបើបងប្អូនចង់មកទីតាំងរបស់លោកគ្រូបងប្អូនចូលតាមផ្សារព្រៃភ្នៅផ្លូវមកភ្នំប្រសិទ្ធនេះបាទទីតាំងនេះជិតវត្តផ្សាតនឹងហើយបងប្អូនអាចទៅតងមកបានតាមលេខទូរស័ព្ទបាទមាន0968439លេខ1បាទ1000ទៀតមាន0769649បាទ1000ទៀតមាន0126363នេះបាទហើយបងប្អូនចង់យកលេខ Telegram មាន0884222334នឹងហើយបងប្អូនអាចតាក់ទងមកបានបាទទីតាំងបាល់គ្រូនៅភូមិតពាំងស្នោសង្កាត់ពញាពូនខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបាទបាទថ្ងៃនេះថ្ងៃទី29ចំនឹងថ្ងៃសិលបាទខែ10ឆ្នាំ2023បាទឆ្នាំ2023តែតុកៗកាន់តុកៗម៉ែងមកផ្ដាច់ហើយតែប៉ុណ្្នឹងម៉ែងអត់ហ៊ាននេះអញ្ចឹងគេទាំងអស់គ្នាI'm not going to do that.
có dương cả. Anh nên ai là anh nào lê. Mà còn còn hỏi mẹ đó, còn hỏi mẹ đi mà đâu là hưởng ra. Khi mà đi ngay thì mẹ không có. Cái này ba hạnh không có được chán nông á. Chán cho ba còn á. Chán cho ba còn. Còn ai còn mẹ đã chưa. Thơ ấy ai là còn, ở còn cả được ta. Tao chưa được ta, cái linh thiên hào còn mây chưa cả. Bữa con về bạn mai mới hỗ trợ đó là ít nhiều đó cho nó chờ sẽ bài này còn sẽ bài này hai còn sẽ bài hai nó có luôn là nè nè bay một phép mấy con thầy thì mới là chiếm hiếp ông bà bài con nó nên chiếm hiếp ông thầy thì mấy ai sẽ biết à, nó ngay con ruông nó lo phải là nó chấm quyền tất cả những hậu thái tôi không biết là hậu thái nghĩa là này hậu thái nè ông nên chư ấy thôi đừng hết ông nên chư ấy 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 ông nên chư ấy
ទឹកស្ដេចបាទលោកតាមនីស្អីទាំងបីទឹកបាទអ្នកសេចក្ដាំទាំង21ភ្នំស្ដេចមរិងមឿលទាំង49អង្គបាទទោះបើមិនលោកតាបាទឲ្យហូបបានហូបបានបងប្អូនណាបាទបាទyou
មួយទៀតតាមមុខគាត។ហើយសូមបញ្ជាក់ប្រាប់បងប្អូនម្ដងទៀតណាបងប្អូនចង់មកទីតាំងរបស់លោកគ្រូបងប្អូនមកតរភូមិទឹកពេងស្នោសង្កាត់ពញាពុនខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបាទហើយបងប្អូនអាចតតមកបានតាមលេខទូរស័ព្ទបាទមាន0684 9 លេខ1បាទ1000ទៀតបាទមាន076 9 649បាទហើយ1000ទៀតមាន012 638 025ហ្នឹងហើយបងប្អូនអាចតតមកបានតាមលេខហ្នឹងបាទចឹងឥឡូវខ្ញុំសូមបិទការ live ប៉ុណ្្នេះសិនបាទសូមអរគុណសូមជម្រាបលាបាទ